ងព្រាដើមធ្លាប់រស់ជួបជុំឡើយនាំគ្នាធ្វើបុណ្យស្នាប់លោកសូត្រមន្តក៏សាងសិលទីលានតាមនំបូនមានព្រះពុទ្ធអវាទស្ដាយអើយសែនស្ដាយស្ដាយកាយត្រូវជាតិស្ដាយមិនស្ដាយញាតិស្ដាយទួលសង្សារទុំកំណើតបង្កើតរូបខ្ញុំហើយធ្លាប់រងសុខុមអីលើរូបខ្ញុំស្រពោនអត់ណែស្លើកហាត់ងងសួងព្រះរតនត្រ័យសូមលោកប្រណៃជួយដងគុំTook me now.